លោកជុំរតនាហៅប៊ីសូមប្រកាសស្វ័យរកប្អូនស្រីឈ្មោះជុំទី2ដែលបានបែកគ្នាក្នុងឆ្នាំ1979 ក្រុមសារខេមបាទមានចំនួនសមាជិកចំនួន4អ្នកខ្ញុំបាទឈ្មោះជុំរតនានិងបងអូនស្រីឈ្មោះជុំទី2មានលោកឪពុកឈ្មោះជុំត្រីនិងអ្នកម្ដាយឈ្មោះត្រីសាង17មេសា1975ក្រុមសាររបស់លោកជុំរតនាត្រូវពលពតចម្លៀសចេញពីទីក្រុងភ្នំពេញរហូតទៅដល់ភ្នំជីនិងបានរស់នៅទីនោះ ដោយលោកគពុកជុំត្រីត្រូវពុលពតឲ្យទៅធ្វើជាចុងភៅចំណែកនឹមម្ដាយត្រីខេងត្រូវពុលពតឲ្យចេញទៅធ្វើកាសរហូតដល់ពេលយប់ទៅត្រឡប់មកផ្ទះលោកជុំរតនាហៅប៊ីបានរស់នៅក្នុងកងកុមាររីអាយប្អូនស្រីជុំទី2នៅផ្ទះមុននឹងពួកខ្មែរក្រហមយកប៉ាពុកម្ដាយខ្ញុំទៅស្លាប់នឹងគាត់គាត់ផ្ដាំគាត់ផ្ដាំនឹងគាត់ តែតែផ្ដាំជារឿយរឿយគាត់ប្រាប់ថាឲ្យអស់ពីប៉ាម៉ាក់ទៅឲ្យមើលប្អូនមើលថៃប្អូនណាព្រោះមានតែ2ညទេគាត់ប្រាំអញ្ចឹងហើយថ្ងៃដែលផ្ដាំចុងក្រោយហ្នឹងគឺថ្ងៃដែលដែលអង្ការគេធ្វើឲ្យចែកអង្គឲ្យមកធ្វើនៅផ្ទះនេះហើយដែលគេហៅគាត់ចាញ់ភ្លៀមហ្នឹងគាត់កែប្រែភ្លៀមគាត់ថាមើលថៃប្អូនណាប៉ាទៅហើយហើយម្ដាយខ្ញុំដែលចុងក្រោយមកហៅចុងក្រោយហ្នឹងក៏គាត់និយាយអញ្ចឹងដែរគាត់ថាឲ្យធ្វើបបរធ្វើអីឲ្យប្អូនញ៉ាំនាំនេះគេទៅមកលេងមកវិញហើយ មកទៅហើយខ្ញុំដឹងខ្ញុំដឹងថាទៅនឹងទៅស្លាប់ហើយហើយបានជិះដឹងហើយនឹងគ្រាន់តែបដើចេញទៅដល់មុខនឹងខ្ញុំចងនឹងមុខខ្ញុំនឹងចងដៃអារម្មណ៍ខ្ញុំយំអត់ចេញទេខ្ញុំដឹងថាអញ្ចឹងយំក៏មិនចេញខ្ញុំនិយាយក៏និយាយចេញអ៊ូលដើមកអ៊ូលដើមកពេលហ្នឹងបានត្រូវមកអង្គុយមើលគាត់ធ្វើដំណើទៅដល់ពលឹមឡើងកូនមីភូមិកូនមីភូមិហ្នឹង ভাই មេភូមិហ្នឹងគាត់ជាពូម៉ាក់ប៉ាខ្ញុំដល់អញ្ចឹងគាត់ឲ្យកូនគាត់អាបងហ្នឹងមកប្រាប់ថាអាអាអាប៊ីអាកាន់ហ្នឹងគេហៅខ្ញុំអាប៊ីហៅហៅបីអាប៊ីប៊ីហ្នឹងថាប៊ីឲ្យរៀបចំឲ្យវាន់នៅតែនៅមួយអញប៉ាមកឯងងាប់ហៃគេស្លាប់ចោលហៃពេលហ្នឹងខ្ញុំក៏រៀបឲ្យវាន់រៀបឲ្យហើយទៅជាមួយប្អូនស្រីហ្នឹងជាមួយប្អូនស្រីខ្ញុំហ្នឹងទៅជាមួយគ្នាទៅនៅផ្ទះមេភូមិហ្នឹងពេលទៅនៅផ្ទះមេភូមិហ្នឹងទៅ អឺ angkan ខ្ញុំនៅមួយពួកម្ដាយខ្ញុំញ៉ាំតបបរាវឯងបបរាវហើយបបតិចតិចញ៉ាំអត់ឆ្អែតទេដល់ពេលខ្ញុំទៅនៅផ្ទះមេភូមិហ្នឹងញ៉ាំបបខាប់មួយឆ្អែតមួយឆ្អែតហ្មងនិយាយពីដល់ពេលញ៉ាំបបឆ្នាំងធំធំហូបមិនអស់ហ្មងហូបឆ្អែតឆ្អែតរហូតទៅនៅផ្ទះគាត់ហ្នឹងហើយគាត់ថាហៃនៅហ្នឹងទៅមិនអីទេអញຕົកហៃដូចកូនអញ្ចឹងគាត់ចេះថាអញ្ចឹងហើយគាត់ថាឲ្យហៃពួកម៉ែអញទេគាត់ចេះថាអញ្ចឹងហើយខ្ញុំខ្ញុំនៅក្មេងខ្ញុំដល់ ហត់លេញហ្នឹងទៅអឺស្រាប់ថ្ងៃមួយហ្នឹងមានខ្ញុំឃើញយន្តហោះឃើញយន្តហោះទម្លាក់គ្រាប់លូសុកដាំងខ្ញុំក៏រត់តាមគេមកដល់ផ្ទះមេភូមិមកដល់ផ្ទះមេភូមិហ្នឹងវិញគាត់ប្រាប់គាត់ថាអាប៊ីហ្រែងសុកឯងប៉ាឯងថាឯងនៅមិនពេញឥឡូវហ្អាយនាំបងអូនទៅមិនពេញទៅអឺពូអត់ទៅទេពូគាត់គាត់ថាគាត់អត់ទៅទេតែគាត់គាត់ប្រាប់ណាយគាត់ថាទៅណាទេខ្ញុំអត់ចាំគាត់ថាគាត់ទៅខាងគាត់អត់ឲ្យ ហើយគាត់ថាពេលហ្នឹងគាត់ប្រាប់ឲ្យខ្ញុំពីអ្នកប្អូនហ្នឹងបាយពីគាត់ទៅទៅតោះទៅស្រុកវិញទៅទៅម្ពឹងទៅខ្ញុំក៏ហត់តាមគេសູ່គេថាផ្លូវណាទៅម្ពឹងគេថាទៅតាមហ្នឹងទៅតាមគេទៅចេះទៅតាមគេទៅពេលហ្នឹងឯងដែលខ្ញុំបានជួបនឹងគ្រូសាមួយហ្នឹងគ្រូសាហ្នឹងគាត់ឃើញប្អូនខ្ញុំគាត់សុំទៅក៏បានឲ្យប្អូនស្រីហ្នឹងទៅគ្រូសាហ្នឹងទៅហើយគ្រូសាហ្នឹងខ្ញុំចាំថាគាត់មានឫទាគូជីបានដល់ពេលដែលខ្ញុំឲ្យប្អូនស្រីទៅទៅអ្នក ខួសារមួយដែលមានទីកោះចិះហ្នឹងខ្ញុំអាយុកាលហ្នឹងអឺ12ឆ្នាំខ្ញុំចាំច្បាស់ដោយសារគេអសាមកធ្វើវត្តរੂបអង្ការហ្នឹងអសាមកធ្វើវត្តរੂបផ្ទះខ្ញុំមកធ្វើទៅមួយថ្ងៃក៏ចេះតែគក់ផ្ទះក្បាលខ្ញុំគាត់ថា12ឆ្នាំហើយក៏ធុំទេនៅតែទូជអញ្ចឹងខ្ញុំចាំរឿងហ្នឹងច្បាស់ខ្ញុំ12ឆ្នាំហើយប្អូនខ្ញុំគាត់ក៏អត់បាននិយាយទេតែខ្ញុំស្មានມືប្អូនខ្ញុំប្រហែលជា5ឆ្នាំទេនៅទូចណា ខ្ញុំមានការសោកស្ដាយមានការសោកស្ដាយណាដោយសារមានបងប្អូនតាពីរនាក់អត់បាននៅជុំគ្នាហើយម្កាន់នោះដោយសារខ្ញុំនៅក្មេងពេកហើយតဲលតោលណាអត់មានបົດពិសោធន៍ក្នុងជីវិតធ្លាប់តនៅជាមួយពុះម្ដាយស្រួលហើយតនៅជាមួយមេភូមិហ្នឹងក៏ស្រួលដែរក៏អមមានឲ្យធ្វើអីទេដល់ពេលញ៉ាំញ៉ាំហើយដល់ពេលឲ្យបែកផ្លាមអញ្ចឹងដឹងទុគទិសដៅហ្នឹងគោលដៅឯង អញ្ចឹងគេតរោតតាមគេទៅបានគេសុំប្អូនអញ្ចឹងប្អូនវាចង់ទៅទៀតខ្ញុំក៏អោយគេទៅអោយទៅនឹងដល់កដុកកដួលទេការស្រឡាញ់នឹងមានតែគ្រាន់ថាមិនដឹងធ្វើម៉េចបើសិនជាបានជួបវិញគឺថាការរំភើបនឹងរំភើបខ្លាំងមែនតើដូចខ្ញុំនិយាយមិញអញ្ចឹងគឺមើលទៅគេគេមានបងប្អូនហើយខ្ញុំនេះតឯងសុតរាល់ថ្ងៃនេះតឯងសុតគ្មានបងប្អូនទេហើយការកណោបកូនដៃនឹងពេលខ្លះ គេដឹករឿងចាស់ទៅសណោះខ្លួនថ្ងៃខ្លះខ្ញុំខ្ញុំមក stress ពេកខ្ញុំយកថតចាស់ចាស់មកមើលមើលទាំងទឹកភ្នែកទេនឹកខឿនអនុស្សាវរីយ៍តែបើបានជួបប្អូនវិញគឺសบายចិត្តសบายចិត្តហ្នឹងបើនិយាយពីការស្រឡាញ់បងប្អូននេះពួកបៃគ្នាវា40ឆ្នាំហើយតាំងពី79មកយូរណាស់ហើយអត់ដែរបានជួបគ្នាសោះហើយចឹងការស្រឡាញ់ហ្នឹងធំធេងណាស់ សុំបិទតកូនខ្ញុំហ្នឹងក៏វាចង់ចង់ឃើញម្ដាយមីងដែរតែខ្ញុំថារកឱកាសរកហ្នឹងអត់មានខ្ញុំផ្សារជឿហ្នឹងមិននិយាយឲ្យចាំខ្ញុំផ្សារជឿតាម line ផងខ្ញុំផ្សារជឿតាម Facebook ផងខ្ញុំផ្សារជឿតាម Baion ផងខ្ញុំផ្សារជឿតាមអឺ Toto Toto K ផងគាត់ជួយជួយណាស់តែចំណុចសំខាន់ដូចបងមានប្រសាសន៍អញ្ចឹងថាប្អូនខ្ញុំអត់ចាំឈ្មោះខ្លួនឯងអញ្ចឹងសូមខ្ញុំសង្ឃឹមថាអញ្ចេះវិញទេម្ដាយដែលគាត់សុំហ្នឹងគាត់កុំលាក់សុំ ជួយត្រាប់ឲ្យខ្ញុំກ່ອນຈະចង់ບາດຈະជួយប្អូនវិញໄດ້ໃຫ້ມັນຕຽມទីអីໄວ້ກ່ອນຈະស្គល់រាប់អានគ្នាຈະសាច់ឈាមបាទកូនគាត់នៅឯកូនគាត់យ៉ាងចាស់បើមិនជាខ្ញុំឃើញខ្ញុំស្គល់ឃើញប្អូនខ្ញុំស្គល់ពួកប្អូនខ្ញុំមកដូចម្ដាយហើយខ្ញុំមកដូចឪពុកអញ្ចឹងໃຫ້ប្អូនខ្ញុំសໃຫ້សំដីនិយាយអត់ໂດຍខ្ញុំខ្ញុំអត់សូវនិយាយស្ដីទេប្អូនខ្ញុំគាត់និយាយច្រើន កបាលដៃបែកហ្នឹងមិនបាត់ទេស្នាមគពូកបាលមនុស្សយើងតែមានបែកហើយស្នាមហ្នឹងជាប់មួយជីវិតអញ្ចឹងខ្ញុំខ្ញុំខ្ញុំចំណាំចំណាំបែកកបាលហ្នឹងឯងជាចុងក្រោយនេះបងសុំអព្ភ у នីវដល់បងអូនស្រីជុំទី2បើបងអូនស្រីបានមើលឃើញនៅកម្មវិធីនេះមិនមិនជាសុបិននេះសូមបងអូនស្រីចាប់អារម្មណ៍ផងនៅអ្វីដែលបងបាននិយាយនេះយើងជាបងប្អូនបង្កើតនឹងគ្នាអឺបងឈ្មោះជុំរតនា ដែលមានប្អូនស្រីឈ្មោះជុំទី2ប្អូនស្រីបានបាយពីបងនៅក្នុងឆ្នាំ1979ពេលដែលរំដោះវាយខ្មែរក្រហមនេះយើងបានធ្វើដំណើរជាមួយគ្នាតាមផ្លូវពីក្នុងឯងដែលយើងបាយគ្នាបងបានឲ្យប្អូនទៅក្រួសារមួយហើយនឹងសុំពាវនាវដល់មណាយឪពុកចិនចាំរបស់ប្អូនសីខ្ញុំបាទនេះដែលជួយមេត្តាធ្វើម៉េចប្រាប់ដំណឹងនេះដល់ប្អូនខ្ញុំបាទផងខ្ញុំ មានបំងតែមួយគត់ចង់ជួបប្អូនស្រីបង្ការតែប៉ុណ្ណោះអើអាយកូននៅជាកូនរបស់ពុកម្ដាយលោកជាដដែលទេសូមអស្ចារ្យផងបាទកម្មវិធីមនុស្សធម៌នេះមិនមែនជាសុបិនសូមប្រកាសស្វែងរកលោកស្រីជំទីទី2ដែលបានបែកគ្នាក្នុងឆ្នាំ1979 ប្រសិនបើលោកស្រីជុំទេពីបានលើកការប្រកាសស្វែងរកឬទស្សនកិច្ចជនបានដឹងដំណឹងនេះសូមទំនាក់ទំនងមកគណៈវិធិមនុស្សធម៌នេះមិនមែនជាសុបិនតាមរយៈលេខ0975 097 097ឬមកទំនាក់ទំនងដោយផ្ទាល់នៅអគារនីយុគដ្ឋានវិជ្យនិងទ្រទោបាយ័ន